្លភាពនឹងលើកយកអំពីចិត្តធ្ងន់បន្ទន់ចិត្តខឹងសំខាន់ណាស់ពុទ្ធបរិស័ទយើងដឹងហើយថាចិត្តធ្ងន់បន្ទន់ចិត្តខឹងយ៉ាងម៉េចគឺថាពេលណាដែលចិត្តយើងជួបរឿងរ៉ាវអ្នកដតីគេនិយាយមិនល្អគេនិយាយឈ្នានីគេនិយាយដើមចេះមួយចុះពីរយើងនឹងត្រូវតែមានចិត្តណាគេហៅថាចេះអត់ធន់ណានឹងចេះអត់ធន់គឺល្អបើតែយើងអត់ចេះអត់ធន់ទេយើងចេះតែខឹងមោម៉ៅទៅអត់ល្អឯងនាំឲ្យយើងក្តៅមោម៉ៅក្តៅកាហាយចិត្តដូចថាយើងទើសចិត្តនឹងសមត់ចុះដូចបរោះម្នាក់ទើសចិត្តនឹងសមត់ហើយយកគប់ភ្លើងមកដុតសមត់តែសួរថាសមត់នឹងឆេះទេឆាបឆេះទេអត់ទេនឹងអត់ឆាបឆេះទេយ៉ាងណាមិញជីវិតរបស់មនុស្សយើងកាលណាបើយើងជួបរឿងដែលគេនិយាយមិនល្អនិយាយដើមនិយាយអីចឹងទៅប្រៀបបីដូចជាបរោះហ្នឹងគឺថាបើសិនណាជាខឹងក្តៅកាហាយសួរចិត្តយើងក្តៅកាហាយយើងសុកចិត្តទេអត់ទេអញ្ចឹងគឺថាយើងត្រូវមានចិត្តត្រជាក់ដូចជាទឹកចឹងចិត្តធ្ងន់ប្រៀបបីដូចជាផែនដីអញ្ចឹងដូចជាទឹកសមុទ្រទាំងត្រជាក់រហំចេញមកគឺថាទោះបីជាណានិយាយដើមនិយាយឈ្នាននេះមិនល្អជាមួយយើងក៏យើងអាចមានចិត្តហ្នឹងគឺថាធ្ងន់ដោយមិនប្រកាន់មិនចាប់ទោសអស់ដំណើរណាទេគឺថាយើងបានសុកផ្លូវចិត្តរបស់យើងឯងអាហ្នឹងគឺសំខាន់ណាស់ញាតិញោមពុទ្ធបរិស័ទគឺថាធ្វើចិត្តហ្នឹងឲ្យដូចជាទឹកធ្វើចិត្តនឹងឲ្យដូចជាផែនដីព្រះសារីបុត្រលោកទូមានអញ្ចឹងនឹងលោកទូមានចិត្តរបស់លោកនឹងប្រៀបបីដូចជាទឹកប្រៀបបីដូចជាផែនដីអញ្ចឹងគឺថាទោះបីជារឿងរ៉ាវអីផ្សេងផ្សេងមកចំពោះលោកតែលោកអត់បានប្រកាន់ខឹងចាប់អស់ដំណើរជាមួយនរណាទេគឺថាចិត្តលោកនឹងធ្ងន់ប្រៀបបីដូចជាផែនដីប្រៀបបីដូចជាទឹកអញ្ចឹងឯងពោសុំអនុមោទនា